ปิ้นใบซ้ายนี่นี่จำขยมแต่มือสั้นខ្ញុំលោកកំជុតអីខ្ញុំបាត់ហ្វូអិនជិននៃភូមិឋានក្លួយគុចខ្ញុំមកនេះគឺគ្រាន់តែមកសួរសុខទុក្ខប៉ុណ្ណោះម្ចាស់របស់ខ្ញុំថ្ងៃនេះមិនចង់ជួបនឹងអ្នកណាទេសូមលោកនិយាយទៅវិញទៅកុំអោយពិបាកដល់ខ្ញុំអីសុំទោសប៉ុន្តែម្ចាស់របស់លោកដេញអំបញ្ញមិញនេះគឺជាប៉ិនបីសាយដែលគេនិយាយនោះមែនទេលោកគ្រូពូដានីខ្ញុំគ្មានកំណត់អក្រក់ទេខ្ញុំលើកល្បីថាពិនបិសាចនេះមានមហិទ្ធិឫទ្ធិតាំងពីដើមមកឥឡូវថ្ងៃនេះបានសាងពិតជាមិនខុសមែនប៉ុន្តែអ្នកនាងចេះដេញតែបួនសម្លេងប៉ុណ្ណោះបើសិនជាការដេញនេះធ្វើឲ្យចិត្តអ្នកនាងឆេវឆាវនោះលទ្ធផលទៅថ្ងៃក្រោយច្បាស់ជាពិបាកស្មានហើយធានឡុងប៉ាអ៊ីនលោកចេះដែរទីងខ្ញុំចេះបន្តិចបន្តួចប៉ុណ្ណោះខ្ញុំមកលើកនេះសង្ឃឹមថាអ្នកនាងអាចសងពិនបិសាចមកខ្ញុំវិញជាវាកុំឲ្យមានរបួសនិងមានអសន្នដល់អ្នកពិភពគុណបានអញ្ចឹងលោកចូលមកយកខ្លួនឯងទៅប្រសើរណាស្មោះម្ដងថាអ្នកនាងដឹងខុសត្រូវដល់ម្លឹងសោះអ្នកនេះប្រហែលជាមិនដឹងទេដើមឡៃពិនបីសាយនេះចេញពីប្រភពដូនតាគឺជារបស់ស្នេហារវាងប្រុសនិងស្រីតែបើសិនជាអ្នកណាដឹងពិនបីសាយនេះនឹងដាក់បណ្ដាសាឲ្យអ្នកដែលប្រើការមានចិត្តលោភលន់គឺសម្លាប់មនុស្សមិនឈប់ឈរកាលពី18ឆ្នាំមុនបាក់ធំធំទាំង6ព្រោះតែចង់ដណ្ដើមពិនបីសាយនេះក៏បានសម្លាប់គ្រួសារវ៉ាងតុងដែលគួរឲ្យអាណិតជាងគេនោះគឺក្មេងប្រុសនិងក្មេងស្រីពីរនាក់បាត់មិនបើសិនជាអាចយកជីវិតខ្ញុំទៅបដិសយកពិនបិសាចនោះមិនឲ្យសម្លាប់មនុស្សតទៅទៀតទោះជាខ្ញុំស្លាប់ទៅក៏ខ្ញុំមិនស្ដាយដែរណានី
សូមអ្នកនាងបោះបង់ពិតវិស័យនេះចោលទៅបើសិនជាអ្នកនាងនៅតែហាត់តទៅទៀតសំឡេង10ជំហាននៅក្នុងធានលោកប៉ាអ៊ីននោះក៏គ្មានមធ្យោបាយអាចគេចពីផ្លូវបិសាចបានដែរនាងប្រកាសជាមានទុក្ខលំបាកមិនខានកូនខ្លួនឯងមិនប្រកែកតាហើយនៅចង់មកដណ្ដើមយកពិនធ្វើអីទីដណ្ដើមអត់ទេអ្នកនេះខ្ញុំមកនេះគឺគ្រាន់តែចង់ខត់ឲ្យដាក់កបិតចុះហើយធ្វើចិត្តត្រឹមត្រូវវិញប៉ុណ្ណោះបើមិនអញ្ចឹងទេនឹងអាចធ្វើឲ្យមនុស្សក្នុងពិភពគុណស្អប់ខ្ពើមហើយស្លាប់ទៅត្រូវចង់នរោមិនចាប់ជាតិជារៀងរហូតសំបីតែកូនមិនអាចសម្លាប់បានផងណែនិយាយក្អែងក្អាងនៅចំពោះមុខយើងមិនចេះប្រមាថខ្លួនមែនមិនខ្លាចយើងសម្លាប់ទេឯងការស្លាប់គឺធ្ងន់ដូចព្រំថៃសានអញ្ចឹងតែបើសិនជាអាចខត់នាងឲ្យកាយពីអាក្រក់ទៅល្អវិញទោះជាខ្ញុំស្លាប់ទៅក៏ស្លាប់ទៅទាំងកិត្តិយសដែរដឹងថាហេតុអីយើងទុកជីវិតឲ្យលោកដែរទីសុំតែនាងជួយបង្ហាញផងយើងចង់ឲ្យលោកសរសេរនៅទំនុកចុងក្រោយរបស់ធានឡុងប៉ាអិនបើគង់តែមិនរត់ដដែលសុំលាសិនណាសុំតែនាងកុំបង្ខំមកខ្ញុំទល់ច្រកអីយើងចង់ដាស់តឿនកុំលបងជាមួយការអត់ធ្មត់យើងឯងសិនហ្វូអញ្ចឹងលោកនឹងសម្រាប់បានស្រួលចឹងដល់ពេលអ្នកដែលលោកសរសេរធានឡុងប៉ាអិនបានហានខ្ញុំនឹងឲ្យគេនាំលោកត្រឡប់ទៅវិញលោកគ្រូសេះខ្ញុំដាក់ស៊ីស្មៅឲ្យមាននរណានៅទីមានល្អទៅសម្រាប់ចុះបាទតែចុះចាំស្ដាប់ចាំច្បាស់យើងទាំងអស់គ្នានៅសម្រាប់ទីនេះពីពេលឲ្យបានស្រួលបួលទៅណាពីពេលក្រោយយើងចេញដំណើរតទៅទៀតលឹងអើសឺសឺបាទតានីវពួកឯងយំកន្លះពេលមុនដល់ពេលឯងមកដល់យើងបាទប្រយ័ត្នផងបាទម៉ែស្វាហាក់បន្តិចបាទកូនលីងឲ្យប្រយ័ត្នបន្តិចណាដឹងឯងពុកកុំរំអីអាយ៉ាភ្លឺខ្លាំងតិចអូបាត់បាត់បាត Napro? Napro? Jom aja. Lek kru, napro bak khluon hai. Ma
ិចក៏បានអញ្ចឹងអើឃើញទៅប្រោអីទេគេតាហើយអាមិញនឹងនិយាយជាមួយគេតាប្រហែលជាមានរឿងអីកើតឡើងហើយលើខ្លួនរបស់គេមានពិតបិសាចផងប្រកាសជាមានគ្រោះថ្នាក់ហើយតើអ្នកគ្នាចែកផ្លឹកគ្នាដល់រត់ទៅអត់បានបានតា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 កពុំមើលអីហ្នឹងនោះអីមិនឃើញទេអូស្អាតមែនតើយើងនៅនេះមិនកពុះអីមកនេះដែរអញប្រុសពួកគេប្រជាបងមែនពួកឯងប្រកាសឯងបើពួកឯងមិនមកយើងនឹងដាំរបស់យ៉ាងម៉េចទៅម៉ែណៃសប៉ូនចូលតានីវតានីវកូនលេងតាយើកូនលេងកំតាំងកូនអីទេហ៎តានីវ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 ដឹងខ្លួនឡើងតានីវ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 អស់លោកទាំងអស់គឺខ្ញុំជាកូនក្មេងអត់បានកាដឹងតែពីចង់ឈ្នះចាញ់ទទួលបញ្ញាគេលើកនេះសូមពឹងលោកអ្នកទាំងអស់គ្នាទាំងស្រុងហើយកូនលេង
កុំអើគិតច្រើនពេកបើរឿងវាត្រូវកើតទៅហើយកូនគួរតែចាំនៅដំបូលមានលើកនេះថ្ងៃក្រោយធ្វើកិច្ចការអ្វីក៏ដោយត្រូវតែគិតឲ្យវែងឆ្ងាយកូនលីងរកពឹងបន្តិចទៅណាកុំអោយអាមុខក្រុមធានាធានហ្វូលោកមានក្រុមនិយាយត្រូវណាទោះបីតាមផ្លូវមានការលំបាកយ៉ាងណាក៏ដោយត្រូវតែខំប្រឹងប្រែងលោកគ្រូអ្នកគ្រូនិយាយត្រូវយើងមិនត្រូវមើលងាយក្រុមធានាធានហ្វូរបស់ពួកយើងទេត្រូវបានហើយយើងត្រូវតែស្វាហាប់ឡើងចេញដំណើរមកទៅយើងទៅកូនលេងកូនលេងយ៉ាងម៉េចហើយហ៎កូនមិនស្រួលតាំងណាវិលមុខណាវិលមុខយ៉ាងម៉េចហ្នឹងហ៎វិលមុខអអអូអ៊ីដឹងអូនចាំមិនហ្នឹងខ្ញុំក៏ដូចជាវិលមុខណាមើលតែពួកយើងដូចជាត្រូវថ្នាំអំពុលរបស់គេហើយថ្នាំអំពុលខ្ញុំបានញ៉ាំឲ្យផងមិនក៏ត្រូវថ្នាំអំពុលមិនមែនទេនៅក្នុងផ្សែងមានពឹសមនុស្សពីមានខ្មោចអីនេះពួកឯងថោកទាបណាស់ហ៊ានប្រើល្បិចដល់ព្រៃផ្សៃនេះហឹដើម្បីកុលដៅនេះវាមានខ្មោចយើងមិនដែលបន្ទុះដៃទេមែនហើយមិនដែលបន្ទុះដៃទេបើចង់មកតបបន្ទុះខ្លួនឯងទៅដែលទទួលរបស់ស្លាប់នេះមែនហើយរបស់ស្លាប់កូលីងកាពីរបស់ហេចេញក្បាច់មកបើចាស់សឹកចេញក្បាច់មកបើកាន់តែខំប្រឹងគឺធ្វើឲ្យពឹសកាន់តែរឺយើងមកទៅម្ដងមកយាមទេឯងច្បាស់ជាចូលឋានរកហើយអីដឹងគុំកម្រើកគុំយកពិនយើងគុំយកពិនយើងពិនបីសាចអាយចាំមកឆាប់ឲ្យមកយើងឆាប់ឲ្យមកយើងឯងហ៊ានប្រឆាំងជាមួយនឹងវិមានខ្មោចយើងឯងប្រកាសជាស្លាប់អបិសាចចាប់ឲ្យពិននោះមកយើងវិញពួកអបិសាចយកពិននោះមកឲ្យយើងវិញឆាប់ទៅពិនបិសាចភ្លាមកាប៉ិតគេជាស្រីស្អាតតើយើងយកនាងទៅស្និទ្ធស្នាលជាមួយលោកម្ចាស់យើងយ៉ាងម៉េចដែរអាយូអាយូអាយូអូយនៅបាត់ទីតោះយើងរត់ទៅយើងខ្វាន់អេណែនេះណែជប់សិនអ្នកជិះទៅណាកូនលេងបងខំអីនាងកូនលេងបងខំកូនលេងកូនមិនអីទេហ៎កូនមិនអីទេពួកឯងមិនអីទេអូមិនអីទេអត់អីប្រសាហើយកូនលេងកូនមិនអីទេខ្ញុំមិនអីទេអត់អីប្រសាហើយបងខំបងមិនអីទេហ៎អត់ទាំងអស់គ្នាមិនអីទេមិនអីទេអាយ៉ាគួរក្តៅណាប៉ុនវិស័យត្រូវពូវាដណ្ដើមយកទៅបាត់ហើយអូប៉ុនប៉ុនតាប៉ុនម៉ែម៉ែតែខ្ញុំមិនដៃមើលហេតុអីចង់នឹងថាតើខ្ញុំយកសពឬអត់អើយកសពស្អីរបស់នឹងដៃហើយយកសពស្អីទៀតពុកយើងបានប៉ុនវិញហើយសូមអរគុណអ្នកក្លាហានអើយសូមអរគុណអ្នកក្លាហានសូមអរគុណអ្នកក្លាហាន